ដើម្បីជំរុញទីក្រុងសម្ដេចមហាបុព្វអធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃកម្ពុជាបានអញ្ជើញជាអធិបតីក្នុងពិធីចុះអនុស្សរណៈយោគយល់ចំនួន6រវាងក្រុមហ៊ុននៅកម្ពុជានិងបារាំងតាមរយៈការចុះអនុស្សរណៈយោគយល់នេះនឹងជំរុញការអភិវឌ្ឍសេដ្ឋកិច្ចរវាងកម្ពុជានិងប្រទេសនីហ្ស៊ីភាសាបារាំងក៏ដូចជាជួយគ្រប់គ្រងដល់ធរការកិច្ចប្រទេសនីហ្ស៊ីភាសាបារាំងតាមរយៈការរៀបចំជំនួបពាណិជ្ជកម្មសនนิษធសិក្ខាសាលានិងប្រតិការធរការកិច្ចនានា នៅរសៀលថ we ្ងៃច័ន anyway. ្ទទី15ខែមករាឆ្នាំ2024សំដេចមហាបវរអធិបតីហ៊ុនម៉ាណែតនៃជរដ្ឋមន្ត្រីនៃកម្ពុជាបានអញ្ជើញជាអធិបតីនៅក្នុងពិធីចុះអនុស្សរណៈយោគយល់ចំនួន6រវាងក្រមហ៊ុនក្នុងកម្ពុជានិងបារាំងអនុស្សរណៈយោគយល់ទាំង6នោះរួមមានមួយអនុស្សរណៈយោគយល់រវាងសាភិបណិជ្ជកម្មកម្ពុជានិងសម្ព័ន្ធនយោជជូកហ្វ្រង់កូហ្វូនហៅកថា APF ពីរអនុស្សរណៈយោគយល់រវាងក្រមហ៊ុន Royal Group និងក្រមហ៊ុន Plusical បីអនុស្សរណៈ យុគយលរវាងអាកាសយានដ្ឋានអន្តរជាតិដេជោ OCIC និងក្រុមហ៊ុន Lagadia Travel Retail 4អនុស្សរណៈយុគយលរវាងក្រុមហ៊ុន OCIC និងក្រុមហ៊ុន Aloes Production 5អនុស្សរណៈយុគយលរវាងក្រុមហ៊ុន OCIC និង Platform Impact តំណាងឲ្យក្រុមហ៊ុន Eco 42 6អនុសាសនៈរវាងក្រមហ៊ុន LPY ក្រុមនិងក្រុមហ៊ុន Samari តាមរយៈការចោះអនុសាសនៈយុគយលនេះនឹងជំរុញការអភិវឌ្ឍសេដ្ឋកិច្ចរវាងកម្ពុជានិងប្រទេសនីយភាសាបារាំងក៏ដូចជាការជួយគាំទ្រដល់ធុរកិច្ចប្រទេសនីយភាសាបារាំងតាមរយៈការរៀបចំជំនួបពាណិជ្ជកម្មសੰនិសិតសិក្ខាសាលានិងប្រតិការធុរកិច្ចនានាក្រៅពីនេះគណៈប្រតិភូសាភិពាណិជ្ជកម្មកម្ពុជានិងបំពេញទស្សនកិច្ចក្រមហ៊ុនបារាំងនឹងជួបប្រជុំជាមួយនឹងភិក្ខីពែពន់ដើម្បីកសាងទំនាក់ទំនង តំណងនិងពង្រិសសកម្មភាពពាណិជ្ជកម្មរវាងប្រទេសទាំងពីរកម្មវិធីនេះឧបត្ថម្ភដោយស្រាបៀកម្ពុជា